benefit of the doubt បាទតែយើងនៅសង្ស័យយើងគ្មានប្រើប៉ុណ្ណេះយើងឃើញច្បាស់ថាយើងដឹងកំពូចវារ៉ៃហើយនាំគ្នាសម្ដេចខ្មោចអីវានឹង វិចង់ចាប់អ្នកណាដាក់គុកវាចាប់ បាទអក្រិតជនដែលជាមនុស្សរបស់ពួកវាដែលវាបានប្រើឲ្យប្រទុសរាយតំណាងរាសបាទតំណាងរាសដែលយើងចាត់ទុកថាជាឯកឧត្តមតុធៈត្រំលើទ្រូងគេត្រូវតែបាក់ដៃបាក់ជើងស្ទើរតែបាក់កស្លាប់ជាប់គុកហើយវាចង់ដោះលែងវាក៏ដោះលែងតែអ្នកណាធ្វើអីវាបានបាទខាងទំនាស់ផលប្រយោជន៍វិញ មួយករណីហើយមួយករណីទៀតដូចជាករណីឪពុកជានាយករដ្ឋមន្ត្រីកូនកូនរកស៊ីចង់ធ្វើស្អីរកស៊ីស្អីបានទាំងអស់ហើយក៏បានទទួលការសម្រួលពីក្រមក្រសួងរដ្ឋាភិបាលដែលនៅក្រោមអំណាចរបស់ឪពុកចង្រៃរបស់ពលរដ្ឋទៀតគ្មានណាហ៊ានថាអ្វីទាំងអស់បាទអង្គភាពប្រឆាំងអំពើពុករលួយវាក៏ពុករលួយខ្លួនឯងនឹង ລະງີລະງើពោកថ្ងាឱមយន្តទៀងយួនយ៉ាងរៃនឹងវាមិនដែលបំពេញតួនាទីឲ្យសមតាមតាវាអះអាងថាវាជាអ្នកការពារភាពស្អាតស្អំរបស់មន្ត្រីរាជការនោះក៏មិនដែលឃើញវាធ្វើដេញចាប់តែរឿងកំប៉ិកកំប៉ុកហើយវារលួយបាទពុករលួយជាងមន្ត្រីរដ្ឋាភិបាលដែលយើងដឹងថាមហាពុករលួយនោះណាស់ទៅទៀត ว่าគ្មានក្តីអៀនខ្មាស់អ្វីទាំងអស់ចំណែកអាខ្វាងវិញអានេះមុខក្រាស់ជាងស្បែករមាសទៅទៀតបាទស្បែកកបីថាក្រាស់ហើយអានេះក្រាស់ជាងទៅទៀតថ្ងៃមួយដេកដើរអង្គុយសម័យតែនឹងភាពអស្ចារ្យដែលវាបានក្រាប់ក្រោបអំណាចមក30ឆ្នាំជិត40ឆ្នាំហ្នឹងហើយឥឡូវក៏មុខក្រាស់ ទស្សនាឲ្យបរទេសគេមកបណ្ដាក់ទុនបន្ថែមទៀតនៅស្រុកខ្មែរខណៈដែលខ្មែរអ្នកស្រុកក្រីក្រតោកយ៉ានាំគ្នាមកបត់ជើងក្រាបសំពះនឹងដីសូមឲ្យវានឹងប្រពន្ធវាជួយដោះស្រាយបញ្ហាដីធ្លីព្រោះតែជីវភាពរបស់ពួកគាត់ត្រូវប៉ះពាល់យ៉ាងខ្លាំង ដោយសារតែអារឿងសម្បត្តិដីសេដ្ឋកិច្ចគឺនយោបាយសេដ្ឋកិច្ចរបស់អាឈួតអស់នឹងវាអនុគ្រោះដល់ក្រុមហ៊ុនបរទេសជាងជួយដល់ជនជាតិខ្មែរគ្នាឯងបាទពួកគាត់យើងត្រូវនាំគ្នាទេះដៃខ្លាំងៗជូនជាកិត្តិយសដល់អង្គការ Global Witness ដែលពួកគេតាមខំអាចង្រៃខ្វាងនេះមិនលែងសោះជាច្រើនឆ្នាំមកហើយ ទាំងពីរឿងប្រេឈើរឿងពុករលួយរឿងខ្សាច់រឿងស្អីហើយនឹងលក់ស្រុកទេជាពិសេសរឿងគ្រួសារក្រុមហ៊ុនត្រកូលហ៊ុននឹងតែម្ដងបាទបាទយើងត្រូវការអង្គការសង្គមស៊ីវិលប្រភេទ Global Witness ឬក៏ Human Rights Watch Transparency International ឡាក់នឹងឡាក់មានកាន់តែច្រើនកាន់តែប្រសើរ ជាពិសេស Global Witness ដែលកាលពីថ្ងៃពុធបានចេញសេចក្តីថ្លែងការណ៍អំពាវនាវស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្រុង Davos ប្រទេសស្វីស
រៀបរៀងមកគឺកុំអនុញ្ញាតឲ្យអាសម្ដេចអីហ៊ុនខ្វាងនឹងទៅចូលរួមប្រជុំដែលវាធ្វើក្នុងបំណងចង់ចូលទៅទាក់ទាញឲ្យក្រុមហ៊ុនបរទេសទៅបណ្ដាក់ទុននៅកម្ពុជា But Global Business ដែលបានធ្វើការស៊ើបអង្កេតហើយក៏បានបកអាក្រាតអំពីផលប្រយោជន៍ខាងអាជីវកម្មគឺរបររកស៊ីរបស់គ្រួសារខ្វាង កាលពីឆ្នាំថ្មីនោះបានសរសេរទៅវេទិកាសេដ្ឋកិច្ចពិភពលោកដែលបានបើកប្រជុំពីថ្ងៃទី17ដល់ថ្ងៃទី20មករានេះថាកិច្ចប្រជុំរបស់មេដឹកនាំក្រុមហ៊ុនធំៗប្រមុខរដ្ឋាភិបាលហើយនិងអ្នកសេដ្ឋសាស្ត្រពិភពលោកមិនកាប់បីឲ្យអាខ្វាងទៅចូលរួមជាមួយផងទេព្រោះគេគួរតែដឹងថាក្រោមការដឹកនាំរបស់ អាមេនេះប្រទេសកម្ពុជាបានកប់ជ្រៅទៅក្នុងភាពពុករលួយនិងគ្រួសារនិយមជាទីបំផុតមិនមែនជារឿងប្លែកអ្វីឡើយដែលហ៊ុនសែនវាព្យាយាមយកចិត្តពួកអ្នកមានធំៗនៅក្រុង Davos ព្រោះបារោះរូបនេះនឹងគ្រួសាររបស់វាបានអោបក្រសោបសេដ្ឋកិច្ចកម្ពុជាដាក់មកក្នុងរង្វង់ដៃរបស់ពួកខ្លួនអស់ស្ទើរគ្មានសល់មកទៅបណ្ដាក់ទុនថែមទៀតក៏មិនខុសពី យកលុយទៅបញ្ច្រកហៅប៉ៅរបស់ពួកវានេះដែរបើសិនជាកិច្ចប្រជុំកំពូលក្រុង Davos ប្រកាន់ខ្ជាប់នូវគោលការណ៍ស្ថាបនិករបស់ខ្លួនគេត្រូវតែបិទទ្វារកុំអនុញ្ញាតឲ្យពួកអាចារ្យាធិបតីដែលប្លន់ប្រទេសរបស់វាយ៉ាងជាប្រព័ន្ធនិងយ៉ាងខូខើដោយពុំរវល់ថារៀបរជានឹងទុក្ខវេទនាយ៉ាងណាខ្លះនោះ ចូលទៅមានមុខមានមាត់នៅទីនោះផងទេបាទនៅឆ្នាំនេះកម្ពុជានឹងជាម្ចាស់ផ្ទះរៀបចំធ្វើវេទិកាសេដ្ឋកិច្ចសមាគមអាស៊ានដែលអាចារ្យភ្នែកទល់នឹងបន្តលេងលខោនបោកបញ្ឆោតពិភពលោកតទៅទៀតយើងបានតែសង្ឃឹមថា Global Witness នឹងបន្តវាយប្រហារបោកអាក្រាតចរិតចោលប្រីរបស់ពួកអារបបដេរិឆានេះតទៅទៀត អរលោកនាងមានស្ដាប់ជាទីគោរពរាប់អានអតីតសាស្ត្រាចារ្យផ្នែកទស្សនវិជ្ជានៃពុទ្ធិកសកលវិទ្យាល័យព្រះសៀនុរាជលោកទៀងរិទ្ធបានបញ្ចេញទស្សនៈរបស់លោកស្ដីពីបញ្ហាកម្ពុជានៅលើរលកធាតុអាកាសវិទ្យុខ្មែរពិភពលោកម្ដងជាពីរដងមកហើយថ្មីៗនេះហើយក៏ជាប្រតិកម្មទៅនឹងគំនិតរបស់លោកទៀងរិទ្ធនិងបញ្ហាផ្សេងៗទៀត ដែលវិទ្យុខ្មែរពិភពលោកបានលើកឡើងដូចជាចំនួនក្នុងសហព័ន្ធខ្មែរកម្ពុជាក្រោមជាដើមនោះក្រុមមិត្តអ្នកស្ដាប់ជាពិសេសក្រុមរបស់លោកយ៉ាងឆេងពីប្រទេសបារាំងបានផ្ញើអត្ថបទដល់វែងអនឡាញមួយច្បាប់មកឲ្យខ្ញុំហើយសូមឲ្យខ្ញុំផ្សព្វផ្សាយបាទខ្ញុំមិនចេះហើយក៏មិនចង់ឆ្លើយថាទេនោះទេដូច្នេះសូមលោកអ្នកនាង ស្ដាប់អត្ថបទ6-6នេះដោយតទៅបាទគោរពជូនលោកនាយកវិទ្យុខ្មែរពិភពលោកសូមលោកនាយកមេត្តាជួយផ្សព្វផ្សាយអត្ថបទខ្ញុំបាទដែលមានចំណងជើងថាលិខិតមិត្តអ្នកស្ដាប់ស្ដីពីកិច្ចសន្ទនារវាងវិទ្យុខ្មែរពិភពលោកនិងលោកទៀងរិទ្ធយោងលើកិច្ចសន្ទនាដែលបានផ្សាយកាលពីថ្ងៃទី15ខែមករាឆ្នាំ2017 លោកសាស្ត្រាចារ្យទៀងរិទ្ធហាក់ដូចជាពុំសូវពេញចិត្តនឹងមហាអំណាចដែលបានរៀបចំសន្និសីទក្រុងប៉ារីថ្ងៃទី 23 ដុល្លារ1961ដោយលោកយល់ថាសន្និសីទនេះបានផ្ដល់នូវផលអវិជ្ជមានយ៉ាងច្រើនដល់ប្រទេសកម្ពុជាព្រោះបញ្ញវន្តនិងអ្នកតស៊ូមួយចំនួនដែលបានត្រឡប់ចូលស្រុកវិញបានត្រូវបំផ្លាញនៅពួកកាន់អំណាចគណៈបកប្រជាជន ដែលមានយួនហាណូយនៅពីក្រោយខ្ញុំសូមតបពីសំណាក់លោកទៀងរិទ្ធបាទខ្ញុំយល់ច្រឡំពីគំនិតដែលលោកចង់និយាយបើពិតដូចខ្ញុំយល់មែនជាលើកទី1ហើយដែលខ្ញុំឮផ្ទាល់ថាមានអ្នកមិនពេញចិត្តឬបើនិយាយឲ្យធ្ងន់បន្តិចគឺដាក់កំហុសលើសន្និសីទក្រុងប៉ារីខណៈដែលខ្មែរពេញមួយពិភពលោក
គេជួយអបអរនិងលើកដំកើងព្រមទាំងធ្វើបុណ្យរំលឹករាល់ឆ្នាំមតិខ្មែរអ្នកជាតិនិយមដែលខ្ញុំបានសួរយោបល់តែងតែបានសម្ដែងការមិនពេញចិត្តចំពោះពាក្យសម្ដីរបស់លោកទៀងរិទ្ធខាងលើនេះគេថែមទាំងពលថាបើអ្នកនយោបាយឬប្រមុខដឹកនាំប្រទេសពលពីអកតញ្ញូបែបនេះប្រកាសជាគ្មានមហាអំណាចណាមួយគេមកជួយខ្មែរយើងទៀតទេ ໄວ້ບາຍເຈິງຖືປຶ້ງເລືອກກຳລັງຄົນອ້າຍໃນການກາປີປະເທດຊາດແຕ່ເຈິງກໍມີອາດເມືອສຣາຫຼືການກໍາໂຕປີມະຫາອຳນາດຢ່າງໃຫ້ນະກໍຄາງພ្នែកການຕູດໄດ້ນູຂ້ອຍມັນຍົນຕົສະນະໂລກຕຽງນະຣິດໃຫ້ໄດ້ມະໄດ້ໂລກຍົນແບບນຶງຈຸປົກຂ້ອຍວິ່ງຍັງກູອໍຄຸນ ដល់មហាអំណាចទាំងអស់ដែលព្រមព្រៀងគ្នាឲ្យមានសន្និសិទនេះឡើងដែលក្នុងប្រវត្តិនៃអង្គការសហប្រជាជាតិពុំធ្លាប់មានមកទេលោកសាស្ត្រាចារ្យទៀងរិទ្ធពុំបានមើលមកកំហុសខ្មែរខ្លួនឯងដែលមានធំប៉ុនភ្នំសូមមើលចលនាខ្មែរតស៊ូនៅជាដែនមានរណសិរ្សរំដោះប្រជាជាតិខ្មែរដឹកនាំដោយលោកស៊ុនសានជាឧទាហរណ៍ តើមេដឹកនាំមានមនសិការជាតិពិតប្រាកដឬក៏យករណសេរធ្វើអាជីវកម្មផ្ទាល់ខ្លួនដែលជាមូលហេតុនាំឲ្យមានរដ្ឋប្រហាររណសេរប្រហារថ្ងៃទី15ធ្នូឆ្នាំ1985គឺនៅពេលកំពុងមានចម្បាំងបណ្ដេញកងទ័ពយួនចេញពីប្រទេសខ្មែរនោះគណៈកម្មាធិការប្រតិបត្តិនៃរណសេរគមីតេអេកសេគូទីវឌីហ្វហ្វុង បានបោះឆ្នោតជាឯកច្ឆន្ទដកលោកប្រធានស៊ឺនសានចេញក្រោយរណសេរប្រហាររណសេរនៅសល់តែខ្លួនគឺកងទ័ពអត់មានមេដឹកនាំផ្នែកនយោបាយរីឯលោកស៊ឺនសានមេដឹកនាំផ្នែកការទូតមានតែក្បាលអត់មានខ្លួនជាកត្តានាំឲ្យរណសេរដែលខ្សោយស្រាប់ទៅហើយរឹតតែចុះខ្សោយទៅទៀត បានយេថាមេដឹកនាំយករណសេរធ្វើអាជីវកម្មតែមួយម៉ាត់បងប្អូនយើងភាគច្រើនមានយល់ហើយអាចចោទប្រកាន់ថាអ្នកធ្វើរណសេរប្រហារជាអ្នកដណ្ដើមអំណាចការពិតឧត្តមសេនីយ៍ទាំងនោះគិតថាបើមានមេស្មោះត្រង់រណសេរអាចមានការចម្រើនលូតលាស់បានព្រោះសំអាងថាជំនួយទាំងលានដុល្លារ ដែលមហាអំណាចប្រគល់តាមរយៈមេដឹកនាំសម្រាប់បម្រើការតស៊ូបានត្រូវលោកស៊ឺនសានមេដឹកនាំទុកជាអំណោយផ្ទាល់ខ្លួនហើយបណ្ដោយឲ្យយុទ្ធជនអត់បាយខ្វះអាវុធចាំបាច់ដើម្បីតតាំងប្រឆាំងកងទ័ពដ៏មហិមារបស់យួនហាណយអាកុសលមហាអំណាចទាំង 5 ពុំបានស្រស់ស្រួលគ្នាដើម្បីទទួលស្គាល់មេដឹកនាំថ្មីរបស់រណសេរទើបចលនាអេតមានក្បាលនាំឲ្យរឹតតែទ្រុឌទ្រោម កត្តាទាំងនេះសឲ្យឃើញថាយើងចោលមកសៀតមិនអាចឲ្យគេជឿទុកចិត្តបានហើយនេះមហាអំណាចដែលផ្ដល់ជំនួយរងចាំតែឱកាសល្អដើម្បីដោះដៃជាសំណាងល្អរបស់ខ្មែរដែលសហរដ្ឋអាមេរិកមិនរត់ចោលដោយកាលពីឆ្នាំ1975ម្យ៉ាងទៀតអ្នកតស៊ូនៅជាដែនដែលបានចូលរួមក្នុងសង្គមខ្មែរវិញភាគច្រើនសុទ្ធសឹងតែអ្នកលោភលន់ ខ្វះមនសិការជាតិសង្គមបន្ទោសគណៈបកប្រជាជនថាបានប្រើឈីបណាណូតេកណូឡូជីធ្វើឲ្យបញ្ញវន្តវងវែងស្មារតីយើងមិនបដិសេធពីការប្រើឈីបណាណូតេកណូឡូជីទៅលើអ្នកដែលជាប់ពន្ធនាគារនោះឡើយប៉ុន្តែបើយើងតាមដានចិត្តគំនិតចរិយាមារយាទរបស់មេតបតស៊ូនៅជាដែនមុនចូលស្រុកយើងនឹងដឹងថាលោកទាំងអស់នោះ បាននាំគ្នាកັບឈើលក់ទៅហើយមានន័យថាគេនាំគ្នាប្រព្រឹត្តអំពើពុករលួយមុនត្រូវបានបញ្ចូលឈីបណាណូតេកណូឡូជីទៅក្នុងគូក្បាលឬគេអាចបញ្ចូលឈីបដោយបញ្ជាតាមផ្កាយរណបដែលខ្ញុំនៅល្ងងខ្លៅដឹងមិនដល់នោះចំណែកខ្មែរក្រហមតាំងខ្លួនថាជាអ្នកស្នេហាជាតិពូវាបែរជានាំគ្នាជីកយកត្បូងនៅប៉ៃលិន ស្ទើររលីងភ្នំនិយាយឲ្យខ្លីទៅទាំងអស់នេះគឺជាជំងឺខ្មែរច្រើនសតវត្សដែលយុវជនជំនាន់ក្រោយមិនកបិយកតម្រាប់តាមឡើយស
ស្ដីពីលោកសំរងស៊ីវិញយើងមិនអាចចាត់ទុកលោកថាជាអ្នកស្នេហាជាតិបានទេព្រោះក្នុងអំឡុងទសវត្សឆ្នាំ1960គឺនៅពេលដែលមានសង្គ្រាមលោកសំរងស៊ីពុំបានគ្រប់គ្រងការតស៊ូនោះទេគាត់លោតចូលហ្វុងស៊ិនប៉ិចក៏នៅពេលមុនការបោះឆ្នោតឆ្នាំ1990បានន័យថាជាមនុស្សឱកាសនិយម មិនមែនមកពីប្រេនឈីបឬក៏ឈីបណាណូតេកណូឡូជីនៅក្នុងខួរក្បាលទើបកាត់គិតតែប្រយោគផ្ទាល់ខ្លួននោះឡើយអាស្រ័យដូចបានរៀបរាប់ខាងលើនេះសំលោកសាស្ត្រាចារ្យទៀងរិទ្ធឈប់បន្ទោសមហាអំណាចហើយងាកមករកមើលកំហុសខ្មែរខ្លួនឯងម្ដងវិញយើងខ្ញុំយកការចោទប្រកាន់របស់លោកទៀងរិទ្ធមកនិយាយព្រោះយើងមិនចង់ឲ្យខ្មែរដទៃទៀតយល់ច្រឡំដោយលោកទៀងរិទ្ធ ដែលអាចបណ្ដាលឲ្យមានផលអវិជ្ជមានធំធេងដល់ប្រទេសខ្មែរស្មានមិនត្រូវស្ដីពីថេរដេកាប្រជាជនទុំសខនដែលបានទូនមានខ្មែរឲ្យរួបរួមគ្នាគឺជាការណែនាំវិសេសវិសាលណាស់ពលរដ្ឋខ្មែរគួរស្ដាប់ចងចាំនិងគោរពតាមឱវាទព្រះអង្គគ្រប់ពេលវេលាសូមបើកវងក្រចក ព្រះអង្គជាព្រះសង្ឃស្នេហាជាតិមួយអង្គដែលទុកតម្លៃជាតិខ្ពស់លើសតម្លៃជីវិតបណ្ដាលឲ្យយួនទាមទារឲ្យហ៊ុនសែនចាប់ព្រះអង្គពីខេត្តតាកែវយកទៅដាក់គុកនៅស្រុកយួនបិទវងក្រចកដើម្បីសម្រេចគោលដៅរួបរួមគ្នាយើងគួរស្វែងរកមូលហេតុនៃការបែកបាក់សិនមូលហេតុចម្បងគឺការមិនទុកចិត្តគ្នា ការសម្រោះសម្រួលត្រូវចាប់ផ្ដើមពីមេដឹកនាំគណៈបកសង្គ្រោះជាតិដែលជាអ្នកទទួលខុសត្រូវរឿងការបែកបាក់នេះមេដឹកនាំសង្គ្រោះជាតិត្រូវបើកចិត្តចំហមានចិត្តស្មោះត្រង់និងជាតិមានការបដិសេធគោរពគោលការណ៍ប្រជាធិបតេយ្យត្រូវបោះបង់គំនិតអញ្ញនិយមឈប់រាប់អាននិងតែងតាំងតែសមាជិកណាដែលចេះរោគលុយឲ្យខ្លួន ដែលចាំតែឆ្លៃបាតស្របនឹងគំនិតខ្លួនមិនមើលមុខឬមិននិយាយរកសមាជិកដែលមានយោបល់ផ្ទុយពីខ្លួនអ្នកដឹកនាំសង្គ្រោះជាតិត្រូវចេះដាក់ខ្លួនហុចដៃទៅរកអ្នកដែលបែកពីខ្លួនឬអ្នកដែលមិនចូលរួមដោយប្រការណាមួយឈប់មើលងាយមើលថោកដល់អ្នកមិនគ្រប់គ្រងខ្លួនហើយតល់ត្រៃកំសាយគូដាក់វេរឹកដោយពេលកន្លងទៅ ពីពេលនេះដល់ថ្ងៃបោះឆ្នោតសូមកុំអួតអាងថាឈ្នះហើយឈ្នះហើយផ្ទុយទៅវិញត្រូវខំបង្រួបបង្រួមឡើងយើងបារម្ភខ្លាចតែលទ្ធផលនឹងអាក្រក់ជាងឆ្នាំ2013ព្រោះគណៈបកថ្មីស្មីសុទ្ធសឹងតែជាបកបង្ហាញក្តីសង្ឃឹមដល់ប្រជាពលរដ្ឋមិនតែប៉ុណ្ណោះពលរដ្ឋមួយចំនួនអស់ជំនឿលើសង្គ្រោះជាតិ សូមកុំយល់ច្រឡំថាសង្គ្រោះជាតិនៅមានការគ្រប់គ្រងដោយសារខ្លួនបានបំរើជាតិឲ្យសោះការពិតសង្គ្រោះជាតិត្រូវអគុណគណៈបកកណ្ដាលអំណាចដែលតាំងពីថ្នាក់លើដល់ថ្នាក់មូលដ្ឋានជិះជាន់សង្កត់សង្កិនពលរដ្ឋមិនទទួលការរិះគន់ពុករលួយខ្វះយុត្តិធម៌ឡាគណៈបកសង្គ្រោះជាតិពុំបានទៀមទាអ្វីបន្តិចសោះដើម្បីជាតិក្នុងកិច្ចព្រមព្រៀង ថ្ងៃទី22កក្កដាឆ្នាំ2019ក្រៅពីទៅប្រថាប់ត្រាឲ្យសុភាជាតិនិងរដ្ឋាភិបាលលោកហ៊ុនសែនបានស្របច្បាប់ជាថ្នូវនឹងរង្វាន់ផ្ទាល់ខ្លួនលុះដឹងខ្លួនថារង្វាន់នេះជាពឹសពុលវាក៏យឺតពេលទៅហើយកូនក្មេងក៏ដឹងដែរមានតែលោកកឹមសុខានិងលោកសំរងស៊ីដែលមិនដឹងព្រោះរង្វាន់បាននាំឲ្យពួកគាត់វង្វេងស្មារតីអស់ និយាយដល់ការបែកបាក់គ្នាយើងនឹកឃើញដល់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតែបែកបាក់មិនខុសពីរណសិរ្សលោកស៊ុនសានឡើយយើងយល់ថាអ្នកទទួលខុសត្រូវទាំងអស់ដែលធ្វើសហព័ន្ធប្រហារពុំបានទុកឧត្តមប្រយោជន៍ជាតិឲ្យខ្ពស់ជាងពីជីវិតខ្លួនដោយលោកមហាបណ្ឌិតកែមលីអ្នកដែលបានរួមដៃគ្នាបោះឆ្នោតដកលោកប្រធាន ថាច់ងុកថាច់ដោយចំណិនរណសិរ្សដកលោកស៊ុនសានពុំបានគិតទុកជាមុនពីផលអវិជ្ជមានក្រោយការដកលោកថាច់ងុកថាច់គេនាំគ្នាសង្ឃឹមថាអង្គការសហប្រជាជាតិនឹងទទួលស្គាល់ប្រធានថ្មីស្របតាមលទ្ធិប្រជាធិបតេយ្យ
សំណួរថាបើអ្នកគ្រប់គ្រងលោកប្រធានថៃអុកថៃធ្វើពាក្យតវ៉ាទៅអង្គការសហប្រជាជាតិមានឲ្យទទួលស្គាល់ប្រធានថ្មីគឺលោកថៃវៀនហើយចាត់ប្រកាន់ខ្លាំងៗថាក្រមរបស់លោកថៃវៀនធ្វើរដ្ឋប្រហារធ្វើសហប៉ិនប្រហារមកពីការចរណែនចង់បានមុខមាត់តែប៉ុណ្ណោះមិនមែនជាអ្នកបំរើពលរដ្ឋខ្មែរនៅកម្ពុជាក្រោមពិតប្រាកដទេ តែឲ្យអង្គការសហប្រជាជាតិសម្រេចទទួលស្គាល់ប្រធានមួយណាស្រួលមិនស្រួលគេទុកចំហឲ្យយើងសម្រុះសម្រួលគ្នាទៅគេទទួលស្គាល់ពេលនោះទៅភ្នាក់ខ្លួនថាបាននាំគ្នាធ្វើអត្តឃាតហើយយួនជាអ្នកចំណេញដោយមិនបាច់ធ្វើសកម្មភាពអ្វីទាល់តែសោះនិយាយដល់ចំណុចនេះខ្មែរនៅប្រទេសបារាំង កាលពីបាតុកម្មថ្មីៗនេះទីក្រុងប៉ារីដែលឮថាឡាវនិងខ្មែររួមគ្នាប្រឆាំងយួនដែលលេបឡាវនិងកម្ពុជាបានត្រូវចាញ់បោកយួនគួរឲ្យឈឺចិត្តទាំងលោករួមរិទ្ធទាំងមេតិហ៊ានខ្មែរមួយចំនួនបានខកចិត្តយ៉ាងខ្លាំងប្រទីបំផុតក្រុមយួនបានចាក់ភ្លេងជាតិយួនទៅវិញ សូមចាំឲ្យច្បាស់ថាយួនសេរីក៏ដូចយួនកុម្មុយនីសមិនដែលគិតរកផលប្រយោជន៍ឲ្យខ្មែរយើងទេគេមានកលល្បិចមិនស្មោះត្រង់នឹងខ្មែរជានិច្ចសូមកុំទុកចិត្តយួនសត្រូវសួរពូជនេះឲ្យសោះដូច្នេះសូមខ្មែរពេញពិភពលោកកុំចាញ់បោកយួននិយាយបែបនេះមិនមែនមានន័យថាខ្មែរយើងប្រកាន់ពូជសាសន៍នោះទេខ្មែរជាជនស្លូតត្រង់ មានសិលធម៌ផ្ទុយពីយួនដែលឆ្លៀនពៀនវាទីនិយមមិនចេះស្កប់ស្កល់ដែលមហាអំណាចធ្វើមិនដឹងមិនឮហើយនៅតែគំទ្រយួនដើម្បីផលប្រយោជន៍របស់គេខ្មែរជាជនរងគ្រោះត្រូវតែហ៊ានស្រែកខ្លាំងៗអំពីទង្វើវាទីនិយមរបស់ពួកយួនឲ្យពិភពលោកបានដឹងបានឮនិងកោតទោសយួនកុំគិតតែចោទខ្មែរថាជាអ្នករើសអើងពូជសាសន៍នោះ បើតាមប្រសាសន៍លោកថៃងុកថៃគណៈកម្មាធិការសហព័ន្ធទាំង13រូបនៅក្នុងនោះមានទាំងព្រះសង្ឃផងបានចុះហត្ថលេខាគ្រប់គ្រងញាត់យួនដែលសំបីតែកុកសប្រធានរបស់ជនជាតិម៉ុងតៃញ៉ាក៏គេមិនលងងងចាញ់បោកយួននោះដែរកំហុសធំរបស់គណៈកម្មាធិការទាំង13 រូបគឺហេរ៉ាញិកពំព្រមឲ្យប្រធានឆែកបញ្ជីចំណូលចំណាយហើយថែមទាំងបិទគណនីរបស់សហព័ន្ធថែមទៀតដើម្បីគិចវេះពីការដេញដោលបញ្ហាបាត់លុយកាក់បូករួមនឹងការមិនចុះសម្រុងគ្នាលើញាត់គ្រប់គ្រងរួមជាមួយនឹងពួកក្រុមយួនសេរីឬយួនកុម្មុយនីសនេះទាំង 13 រូបបានប្រជុំដកលោកថៃងុកថៃដែលទើបតែនឹងចាប់ឆ្នោតជាប្រធានកាលពីខែឧសភាឆ្នាំ 2016 ហើយក៏តែងតាំងលោកថៃវៀនមកជំនួសវិញយើងខ្ញុំនៅប្រទេសបារាំងដែលគ្រប់គ្រងលោកថៃងុកថៃមានសំណូមពរដល់លោកថៃងុកថៃឲ្យចាត់វិធានការតាមផ្លូវច្បាប់ពីការបាត់បង់ថវិកាសហព័ន្ធបើរឿងនេះជាការពិតស្ដីពីការយល់របស់សមាជិក 13 រូបថាការសម្រេចរបស់មតិភាគច្រើនលើសលុបមិនមានខុសទេនោះ មានប្រកាសជាត្រូវឡើយព្រោះអាស្រ័យលើកត្តាច្រើនយ៉ាងដូចជាបញ្ញាវៀងវៃមិនចាញ់បោកគេស្មោះត្រង់នឹងជាតិហ៊ានលះបង់មិនគិតប្រយោជន៍ផ្ទាល់ខ្លួនឡាក់ឧទាហរណ៍ជាក់ស្ដែងលោកខុនរ៉ាត់អាដណោនាយករដ្ឋមន្ត្រីអាល្លឺម៉ាញក្រោយចាប់សង្គ្រាមតែម្នាក់ឯងគាត់ដែលមិនព្រមធ្វើតាមការបង្ខិតបង្ខំរបស់ស្តាលីន ដែលបានឲ្យលោកប្រកាសអាល្លឺម៉ាញជាប្រទេសអព្យាក្រឹតជាថ្នូរមិនបំបែកអាល្លឺម៉ាញជាពីរកាលនោះអ្នកស្រុកបានចោទលោកខុនរ៉ាត់អាដណោវថាជាជនក្បត់ជាតិព្រោះលោកអាដណោវមិនធ្វើតាមសំណូមពរស្តាលីនទើបអាល្លឺម៉ាញត្រូវបែងចែកជាពីរបងនិងប្អូនត្រូវនៅដាច់ពីគ្នា ក្រោយមកទើបគេគោរពនឹងកោតសរសើរដល់ការគិតត្រូវរបស់លោកអាដណោវពេលនេះករណីលោកថៃងុកថៃប្រៀបបានទៅនឹងករណីលោកខុនរ៉ាត់អាដណោវដែរយើងមានជំនឿលើការសម្រេចចិត្តរបស់លោកថៃងុកថៃ
បើយើងលើករឿងរ៉ាវដែលគេទុកថាជារឿងតូចតាចដូចជាពេលហែក្បួនបាតុកម្មនៅប៉ារីថ្មីៗក្រុមយួនបានលើកទង់ជាតិខ្មែរដាក់ក្បាលត្រឡប់ចុះក្រោមរំពេញនោះអ្នកស្រីម្នាក់បានតវ៉ាហើយស្រែកសុំឲ្យដាក់ត្រឹមត្រូវឡើងវិញក៏ប៉ុន្តែលោកថៃវៀនបានឆ្លើយថាមិនបាច់កែប្រែអ្វីទេព្រោះគេជួយយើងគួរមានអធិស្ឋាន បច្ចុប្បន្នយើងយល់ថាលោកថៃវៀនគួរឲ្យយើងសង្ស័យខ្លាំងណាស់លោកថៃវៀនបានចាប់ឆ្នោតជាប្រធានថ្មីពុំមានវត្តមាននៅអង្គប្រជុំថ្ងៃទី13ដល់14នឹងដល់15មករាឆ្នាំ2023អាយទីក្រុងឡាស់វេហ្កាសដែលយកលេសថាមានជំងឺយើងជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសបារាំងមួយក្រុមបានដកសេចក្តីទុកចិត្តពីលោកថៃវៀន ហើយក៏ផ្អាកការបង់វិភាកទានប្រចាំឆ្នាំនិងការចូលរួមរិលបុណ្យទានឬធ្វើពិធីជប់លៀងដើម្បីប្រមូលថវិកាជួយដល់សហព័ន្ធយើងលើកយកបញ្ហាសហព័ន្ធខ្មែរកម្ពុជាក្រោមមកនិយាយព្រោះយើងមិនចង់ឃើញការបែកបាក់គ្នាហើយក៏មិនចង់ឮពាក្យមូលបង្កាច់ឈ្នានេះគ្នាកុំឲ្យដូចពាក្យគេថានេះគឺជាចរិតខ្មែរកម្ពុជាក្រោមគ្មានអ្វីប្លែកឡើយ សូមអរគុណពីមិត្តអ្នកស្ដាប់ក្រុមយ៉ាងឆេងប្រទេសបារាំងបាទចាប់តែប៉ុណ្ណេះចុះវិញណាឃើញថាមានរឿងរ៉ាវដែលខ្ញុំមិនបានដឹងនឹងក៏ច្រើនណាស់ដែរដឹងហើយវាល្អឬក៏មិនល្អយ៉ាងណាចំពោះខ្ញុំខ្ញុំក៏មិនទាន់ដឹងនៅឡើយទេ តើលោកអ្នកនាងមានអ្នកស្ដាប់វិញយល់យ៉ាងណាដែររឿងនេះបាទហើយស្ដីពីរឿងសហព័ន្ធខ្មែរកម្ពុជាក្រៅនេះខ្ញុំបានព្យាយាមទូរស័ព្ទទៅសួរមកខាងទៀតដែរតែមិនបានជួបអ្នកដែលខ្ញុំហៅទៅសោះដូចជាលោកអនុប្រធានប្រាក់សេរីវុឌ្ឍលោកថាច់សេលោកចៅរៀបនិគុណថាច់ប្រៃជាគឿនតែបានជួបក៏បានជួបនឹងដៃគុណ សឹងយ៉ាងរតនាបន្តិចដែរគ្រាន់តែថាព្រះអង្គកំពុងបើកបររថយន្តពីសាន់ហូសេទៅឡងប៊ីបានសេចក្តីដូចនេះ Hello កណាសុវិតថ្វាយគុំនេះគុនអរបងមកតើនេះចង់ដឹងរឿងសហព័ន្ធយ៉ាងណាដែរនេះគុនអឺរឿងសហព័ន្ធពេលនេះយ៉ាងណាដែរហើយទេ ក៏បាទយើងមានទទួលព័ត៌មានហ្នឹងព័ត៌មានតែអញ្ចឹងណាបាទគេធ្វើយ៉ាងណាទៅទៀតគណៈឃើញហើយនឹងគណៈឃើញក្នុងវេបសាយ VOKK ហ្នឹងណាបាទហើយគេព័ត៌មានមានតែប៉ុណ្្នឹងហ្នឹងព្រោះគេគេការងារហ្នឹងបាទអូខេហ្នឹងហើយចាស់ខាងលោកថៃស៊ីច័ន្ទហ្នឹងគាត់ ได้ถ้าปฏิเสธมันตัวสกอลเลยคณะกรรมการนี้เยอะนะอย่างนั้นอะไรแบบนี้อันนั้นว่ามันดึงได้ดึงได้เลยนะก็ตามพวกตามพลอยแต่หมดแล้วเราไม่ใช่ป่ะอ๋อเดี๋ยวคณะก็ตามพวกปอล้านเนี่ยอันเด้ปอปอนั่งไงยังก็ส่งสบายนะเดี๋ยวนะโอเคครับคุณผู้ชมบ้านเด็กชมคำคอลต่อคางคณะกรรมการดับเบิลยองหนึ่งรูปนู้คือ จังบ้านมาเตะปีมาคางเตี้ยในกูการในแต่ก็มันเซอร์เฮียนในเย่จมวยประมาณเต้ปรับตรองตรองไปจ้ะมันเมนคลายอ่อนลงเนี่ยนู้คำเขียนนู้เต้แต่จำด้วยจะเอียนมัดบ่าเอียนมัดเพราะเขียนดังถ้าปวดนุ่งคอสมกัดสุดใดยังเลยจ้ะการน่าตะเตาโจได้โจจึงจมวยปวดอยู่ไหนตัวจี ในไอเตวดาอย่างนั้นก็ได้เข้มท่าเข้าว่าในยี่ปีค้างคณะกรรมการประชังโลกไทยงกไทยเราไอประเทศบรังกราวปีอธิปไตยประเทศประเทศบัตสหพันธ์แต่งตั้งทำไมหนึ่งประเทศสาขาสหพันธ์ประจำตำบลกรงปารีคือโลกไทยเวียนดาบันเต้าโลกไทยซีจัน ดำนางเนี่ยมาจากชาวนอกรงชิคาโกโรงพยาบาลประกาศมินตัวสกอลไฮนงคือชาวบ้านโยมาจุมเรียวการบินมาสมัยการบินไทยปุตติดับรำใบแมกกะราลูกคุณนากาหรือคุณเนกี
ឆ្នោតហើយសូមហ្វមេបាទរៀបចំគណៈកម្មការនយោបាយឡើងទៅអ្នកណាអាក្រក់មានប្រវត្តិមិនល្អឬមិនម៉េចម៉េចហ្នឹងក៏កុំទៅយក
ແມ່ນແຕ່ນອັນນັ້ນຈະເລື່ອງໃຕ້ຂອງລະບົບໂລກນຽງແກ່ຂ້ອຍດັງລຽງເດກຶນຕາສົມຕິຈໍນະອະລົນນຽງມີໄດ້ສດັບຈະຕີກົບລະບານថ្ងៃນີ້ກໍເວງຄັ້ງນະຕາໃຫ້ຂ້ອຍສົມເອວັງຕະປະນະຈໍແມ່ນແຕ່ນໍມີເລື່ອງມື້ຈໍານວນຕິດໂດຍຊິເລື່ອງບັນດັງຂອງລະບົບໂລກມໍຕັນສະຄາແມ່ນບັນດັງກຣູຊາມີສະວັນດາຣາ ប្រឆាំងនឹងរដ្ឋាភិបាលអាខ្វាងហើយនឹងកូនអាខ្វាងគឺហ៊ុនម៉ាណែតហៅលេដឹកច្រឹកច្រឹកហើយនឹងរឿងបោះពុំផ្សាយសំណេរនឹងគំនិតរបស់បណ្ឌិតកែមលៃនោះនៅមិនទាន់ចាប់រឿងខ្ញុំមានរឿងយកមកបំភ្លឺបើថាចង់ជ្រាបប៉ុន្តែខ្ញុំគិតថាគួរតែល្មមប៉ុណ្្នឹងចុះចង់ឲ្យយុវជនខ្មែរដឹងខុសដឹងត្រូវខ្លះផងទៅ កំតានធ្វើអីប្រៀបដាហើយនឹងរឿងមួយទៀតគឺសៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យមកទុកអានថ្ងៃក្រោយចុះថ្ងៃនេះក៏ដូចខ្ញុំជម្រាបហើយច្រើនហើយបាទសូមអរគុណលោកអ្នកនាង